តសូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីពួកខ្ញុំពីរនាក់នឹងបាត់មុខយូរហើយប៉ូលីជម្រាបសួរបងជនច័ន្ទបតហើយជម្រាបសួរមិត្តអ្នកស្ដាប់របស់វិទ្យុអេស៊ីស្រីទាំងអស់ដែរបាទបាទយើងបាត់មុខយូរហើយសង្ឃឹមថាអ្នកស្ដាប់នឹកខ្លះៗតាមពិតខ្ញុំនឹកអ្នកស្ដាប់ក៏ប៉ុន្តែមិនដឹងថាអ្នកស្ដាប់នឹងខ្ញុំដែរឬយ៉ាងណាឬមួយក៏បានអីណាយុវជនក្មេងៗពីរនាក់មកភ្លេចពោចាស់ពីរនាក់នេះឯងក៏មិនដឹងมันងាយទេតាមពិតមនុស្សយើងស្អីក៏ដោយវាត្រូវតែមានអនុស្សាវរីយ៍ទាំងអស់យើងធ្លាប់ធ្វើជាមួយខ្ញុំធ្លាប់ទៅលើធ្វើជាមួយជនបងជនច័ន្ទបតមិត្តអ្នកស្ដាប់ធ្លាប់ស្ដាប់យើងឲ្យមតិឲ្យយោបល់មកនឹងខ្ញុំគិតថាយើងមិនមែនជាជនពាលហើយមិនមែនជាក្របគ្រួសចង្រៃនឹងប្រហែលជាគេនឹកសង្ឃឹមតែអញ្ចឹងយកសង្ឃឹមថាគេនឹកខ្លះចុះរៀបរាប់តិចមើលបាត់រយៈពេលប្រមាណ7 8អាទិត្យ2ខែនឹងទៅណាខ្លះតែប៉ុន្តែខ្ញុំបានត្រឡប់មកវិញម្ដងហើយបានទៅវិញម្ដងទៀតទៅនឹងគឺថាដើរ3 4 5ប្រទេសដែរបងដើម្បីឲ្យស្គាល់ស្រុកទេសគេផងយល់ពីស្ថានភាពរស់នៅរបស់ប្រទេសមួយចំនួនផងសិក្សាពីតំបន់ទេសចរអីគេខ្លះផងទៅដើរពីនេះពីនោះទៅដើម្បីមើលស្រុកទេសគេកុំឲ្យយើងនៅដូចកង្កែបក្នុងដងទេអញ្ចឹងបាទតើសាកថ្មឬមួយទៅជួសជុលថ្មទាំងអស់សាកក៏សាកជួសជុលក៏ជួសបាទអីចាំបងវិញយ៉ាងម៉េចទៅឮថាមានជនពីលខ្លះបន់អីអីណាស្អីស្អីនេះឥឡូវមកកភើភើតដែរអញ្ចឹងដូចប្រាក់ចិត្តនេះខ្ញុំចិត្តធ្វើម៉េចបើទៅឈឺទៅឈឺព្យាបាលទៅព្យាបាលជួសជុលថ្មទៅវាជាថ្មនឹងបញ្ចូលបញ្ចូលបានវិញទៅបញ្ចូលបានអីខ្លះខ្លះអីចឹងទៅក៏ធ្វើការវិញអីចឹងទៅមាននឹងការវិញចឹងទៅបាទមាននឹងអីទៅគេងសលឹងជាងហើយទុកសោកអីច្រើនជួនកាលអាចបាទអត់នៅពេលដែលខ្ញុំក៏ឮដែរថាពេលឈឺអីណាទៅពេទ្យទៅអីណាហ្នឹងមិនមែនដេកអត់អំពើណាដេកគិតដេកគួយតែសេមានកម្រងប៉ុណ្ណាប៉ុណ្ណីឥឡូវបុគ្គលិកអាស៊ីសេរីមួយចំនួនក៏ប្រហែលថាអូកម្រងប៉ុណ្ណាទេលោកនឹងមិនដឹងតែសម្រាប់បានប៉ុណ្ណាទេពីពួកពេលឈឺហ្នឹងដូចខ្ញុំប្រាប់ពលីអញ្ចឹងពេលឈឺពេលព្យាបាលហ្នឹងក៏មានឱកាសមួយនៅលើក្រែអញ្ចឹងទៅក៏អង្គុយមើលទូរទស្សន៍អង្គុយស្ដាប់ប្រាក់យូរអីគេអញ្ចឹងទៅក៏មានគំនិតច្រើនដែរដើម្បីថាតើត្រឡប់មកវិញហ្នឹងតើយើងច្បិចយកបទពិសោធន៍របស់អ្នកដទៃហ្នឹងបានប៉ុណ្ណាដើម្បីយកមកកែលម្អការផ្សាយរបស់យើងនៅបែបណាដើម្បីឲ្យមានភាពទាក់ទាញដើម្បីឲ្យកាន់តែមានឱកាសច្រើនក្នុងការផ្សាយជូនលោកអ្នកនាងនឹងពិគ្រោះថាឥឡូវនេះយើងហាក់ដូចជារដ្ឋបတ်ពេកប៉ូលីសបាទយើងរដ្ឋបတ်ពេកយើងផ្សាយដល់ម៉ោងគឺយើងជប់តែម្ដងពិគ្រោះថាវាប៉ះពាល់ដល់ការងារភាសាដទៃអញ្ចឹងណាខ្ញុំកំពុងតែគិតគូរថាតើធ្វើយ៉ាងណាដើម្បីយើងអាចប្រើប្រាស់អា platform នេះប្រើប្រាស់អា media ដែល free ដូចជា YouTube ដូចជា Facebook ជាដើមនឹងដើម្បីពង្រីកការផ្សាយរបស់យើងកំពុងតែគិតគូរនឹងឯងពូលីមិនដឹងតើតើវាអាចទៅកើតឬយ៉ាងណាទេក៏ប៉ុន្តែអ្វីក៏ដោយវាត្រូវតែទៅមុខអ្វីក៏ដោយក៏ត្រូវតែកែលម្អហើយខ្ញុំក៏សប្បាយចិត្តបានវិលមកវិញតែសម្រាប់នឹងវាកុសពីពូលីខ្ញុំសម្រាប់ប្រកាសណាស់ព្យាបាលជំងឺទៅពេទ្យអីអីចឹងទៅដើម្បីធ្វើយ៉ាងណាដើម្បីឲ្យបានបោះជំហានរួមដំណើរជាមួយពូលីរួមដំណើរជាមួយសហការីយើងរួមដំណើរជាមួយនឹងអ្នកស្ដាប់យើងតទៅទៀតបានអីព្រម10ឆ្នាំ20ឆ្នាំទៀតបានឆាប់ឯលោក20ទៀតទៅអូខេតើ20ទៅ10 20 30អីទៀតអីចឹងទៅតែ20 30ទៅផ្លាយតែហ្នឹងឯងរួមគ្នារួមនៅជាមួយគ្នាឲ្យបានយូរទៀតយូរទៅឲ្យសនុកធ្វើការអីជាមួយគ្នាកុំឲ្យឆាប់បែកគ្នាពេកប្របាក់នឹកប្របាក់អីគ្នាទេឥឡូវយើងងាកមកការដែលយើងនឹងជជែកគ្នាថ្ងៃនេះទៅវិញដោយលោកនាងបានជ្រាបឲ្យខ្ញុំពីអ្នកពូលីនឹងគាត់តែជែកគ្នាតែរហូតនឹងទៅដល់ដំណាក៏ដល់គននៅតែអារម្មណ៍នឹងការងារអារម្មណ៍ទៅនឹងធ្វើយ៉ាងណាដើម្បីជជែកគ្នាបែបណាដើម្បីឲ្យមានប្រយោជន៍ដើម្បីឲ្យមានគោលគំនិតសម្រាប់ឲ្យលោកនាងកញ្ញានឹងត្រេះរិះពិចារណាជាមួយនឹងយើងដែរអ្វីដែលយើងជជែកនៅពេលនេះនឹងយើងចង់បដោតទៅលើមេដឹកនាំខ្មែរដែលហាក់ដូចជាទទួលរងឥទ្ធិពលបរទេសនឹងតែរហូតនៅប៉ូលីយើងមើលព្រមតែពីសម័យអង្គរមករហូតមកដល់បច្ចុប្បន្ននឹងមេដឹកនាំខ្មែរនឹងទទួលឥទ្ធិពលបរទេសកាលរហូតនឹងឯង
សម័យអង្គរនឹងទៅគឺទទួលឥទ្ធិពលបរទេសតាំងពីអេស្ប៉ាញតាំងពីពូទីកាល់តាំងពីបារាំងអេពីណាពីណេអញ្ចឹងទៅបន្ទាប់មកទៀតនឹងឥទ្ធិពលដែលខ្លាំងមែនទែនគឺឥទ្ធិពលវៀតណាមមកជាភៀងឥទ្ធិពលថៃមកជាភៀងបន្ទាប់មកទៀតនឹងសម័យលន់នល់នឹងមានឥទ្ធិពលរបស់អាមេរិកកាំងក្រោយមកសម័យខ្មែរក្រហមពលពតនឹងគឺឥទ្ធិពលរបស់ប្រទេសវៀតណាមនឹងពេញធឹងតែម្ដងរហូតមកដល់បច្ចុប្បន្ននេះទៀតដំបូងឡើងយើងដឹងហើយលោកហ៊ុនសែននឹងគឺត្រូវលើកបន្ទប់ឡើងដោយវៀតណាមណាឥទ្ធិពលវៀតណាមនឹងគឺខ្លាំងក្លាមែនទែនបន្ទាប់មកទៀតនឹងចាប់ផ្ដើមមានឥទ្ធិពលរបស់ចិនឥឡូវនឹងមានចិនផងមានវៀតណាមផងមានថៃទៅទៀតឯណោះឥឡូវនឹងអ្វីដែលថៃមិនធ្លាប់មានឥទ្ធិពលនឹងឥឡូវនឹងមានឥទ្ធិពលថៃទៅទៀតនោះពីព្រោះថាមេដឹកនាំយើងនឹងវាទៅជាផ្សារភ្ជាប់តំណែងតំណងបងធัวបងធัวអីនឹងជាមួយនឹងមេដឹកនាំថៃក្រុមគ្រួសារតកូលតាក់ស៊ីនឹងហើយទីបំផុតទៅនឹងក៏ត្រូវរើគ្នាខុបខិតគ្នានឹងធ្វើបាបតែខ្មែរគ្នាឯងដដែលនឹងយ៉ាងហោចណាស់កាលពីសម័យដើមមកនឹងគឺទៅពឹងពោក្រោមឥទ្ធិពលបរទេសអីទៅនឹងក៏ដើម្បីឯករាជ្យជាតិដែលដើម្បីធ្វើយ៉ាងណាដើម្បីឲ្យជាតិនឹងឯងវារស់ទៅទៅពឹងវៀតណាមទៅដើម្បីឲ្យយកឈ្នះទៅលើថៃទៅទៅពឹងថៃទៅដើម្បីឲ្យយកឈ្នះទៅលើវៀតណាមទៅក៏ប៉ុន្តែមកដល់បច្ចុប្បន្ននេះប៉ូលីសសង្កេតឃើញយ៉ាងម៉េចដែរឥទ្ធិពលរបស់មេដឹកនាំខ្មែរឥទ្ធិពលបរទេសមកលើមេដឹកនាំខ្មែរជាពិសេសក្រុមគ្រួសារតកូលហ៊ុននេះមុននឹងដល់នឹងខ្ញុំចង់និយាយចេះបងការទទួលឥទ្ធិពលពីបរទេសមិនមែនអាក្រក់ទាំងអស់ទេវាមានល្អហើយមានអាក្រក់ទោះបីជាប្រទេសដ៏ធំមួយឧទាហរណ៍ដូចថាសហរដ្ឋអាមេរិកក៏បានទទួលឥទ្ធិពលពីប្រទេសផ្សេងផ្សេងដែរបងពីប្រទេសតូចតាចដែលគេអាចយកមកជាគំរូគេអាចយកមកប្រើប្រាស់ដូចនៅសហរដ្ឋអាមេរិកអញ្ចឹងយើងប្រើភាសាអង់គ្លេសអញ្ចឹងបងយើងប្រើភាសាអង់គ្លេសអានេះក៏យើងអាចនិយាយថាជាឥទ្ធិពលរបស់អង់គ្លេសដែរប៉ុន្តែគេយកអ្វីដែលល្អតែរីកចម្រើនមកអនុវត្តនៅក្នុងប្រទេសគេនៅប្រទេសថៃយើងដឹងតែពីចំនួនអង្គរមករហូតមកដល់ថ្មីថ្មីហ្នឹងក៏ឥទ្ធិពលនៅខ្មែរយើងទំនៀមទម្លាប់សាសនាហ្នឹងក៏មានឥទ្ធិពលខ្លាំងណាស់ទៅលើប្រទេសថៃប៉ុន្តែគេយកអ្វីដែលល្អរបស់យើងទៅប្រើដើម្បីការពារទឹកដីការពារវប្បធម៌របស់គេហើយឲ្យមានការរីកចម្រើនធ្វើឲ្យរីកចម្រើនដល់វប្បធម៌ដល់សាសនាដល់ប្រពៃណីរបស់គេបាទបាទវាអ្វីអន់ចំពោះអ្នកដឹកនាំរបស់យើងគឺថាយើងបដោយឲ្យឥទ្ធិពលមកបរទេសហ្នឹងហើយឆ្លោះគ្នាឯងប្រើអំណាចធ្វើបាបខ្មែរគ្នាឯងហើយអានឹងហើយដែលវាធ្វើឲ្យកាក់ប៉ះពាល់ហ្នឹងដល់រាល់ថ្ងៃហ្នឹងទីបំផុតហ្នឹងឥឡូវហ្នឹងមេរបស់គេចវាយរបស់គេហ្នឹងគឺថាគេអត់ធ្វើអីផងហ្នឹងគេឲ្យតែកូនចៅគេឲ្យតែខ្ញុំកាជះគេហ្នឹងដែលជាអ្នកដឹកនាំរបស់យើងហ្នឹងលៃលោករវិធីធ្វើបាបខ្មែរគ្នាឯងតាក់ទងនឹងពាក្យថាធ្វើបាបខ្មែរគ្នាឯងនេះពលីនៅពេលដែលខ្ញុំនឹកឃើញរឿងថ្មីថ្មីកន្លងមកនេះគ្រាន់តែលោកហ៊ុនម៉ាណែតនេះក្របគ្រោះមួយក្នុងចំណោមក្របគ្រោះទាំង5របស់លោកហ៊ុនសែននេះឡើងកាន់តំណែងភ្លាមនឹងគ្រាន់តែបានមកទស្សនកិច្ចនៅដើមឆ្នាំ2024មកទស្សនកិច្ចនៅប្រទេសថៃហ្នឹងក៏ទៅនិយាយគ្នាជាមួយមេដឹកនាំថៃនឹងដើម្បីឲ្យធ្វើបាបខ្មែរដែរបាទក្លាយណាក៏ដោយបាទអ្នករស់នៅថៃនឹងគ្នាខំរត់គេចពីស្រុកខ្មែរមកតាមចាប់គ្នាតាមធ្វើបាបគ្នានៅស្រុកខ្មែរនឹងគ្នាមករស់ជាអ្នកជាជនភៀសខ្លួននៅប្រទេសថៃនឹងហើយមុននឹងមកដល់ប្រទេសថៃនឹងត្រូវទៅប្រាប់នាយករដ្ឋមន្ត្រីថៃកាលនោះសេដ្ឋានោះឲ្យធ្វើបាបឲ្យធ្វើទុកបុកម្នេញនឹងដល់ប្រជាជនពលរដ្ឋខ្មែរនៅឯប្រទេសថៃនឹងផងក្រាន់តហ៊ុនម៉ាណែតរៀបមកនឹងគ្រោះមកក្របរបស់លោកហ៊ុនសែននឹងរៀបតែមកប្រទេសថៃនឹងត្រូវជនភៀសខ្លួនត្រូវសកម្មជនត្រូវអ្នកធ្វើការជាពលករជាអីហ្នឹងថៃចាប់ដាក់គុកមិនស្ទើរទេក្រោមការស្នើរបស់លោកហ៊ុនម៉ាណែតហើយយើងសង្កេតមើលបើសិនជាវៀតណាមទៅវិញណាវៀតណាមទៅវិញនៅពេលដែលមានជនជាតិគេរត់មកប្រទេសកម្ពុជាតិចតិចទៅគេហៅមេដឹកនាំខ្មែរនឹងទៅស្រុកគេអញ្ចឹងទៅទៅហាន់ណុយទៅប្រេងកូទៅប្រាប់ថាណែឲ្យមើលថែរក្សាជនជាតិគេនៅក្នុងប្រទេសគេផងឬមួយគេមកដល់ផ្ទះតែម្ដងគេមកបដៅដល់ផ្ទះតែម្ដងណែឲ្យដីឲ្យទឹកនឹងកុំឲ្យនៅក្នុងទឹកអីដីមកឲ្យនៅលើគោកទៅផងអញ្ចឹងទៅអញ្ចឹងមកថាវាខុសគ្នាអ្វីដែលប៉ូលីសនិយាយនឹងខ្ញុំមើលឃើញអ្វីដែលប៉ូលីសថានឹងគឺវាប្រកាសអញ្ចឹងមែនវាប្រកាសអញ្ចឹងបាទ
គេគិតគូរណាស់ពីវាសនាអនាគតពីការរស់នៅរបស់ប្រជាពលរដ្ឋគេទុកទៅដល់ទីណាក៏ដោយបើយើងវិញមិនទាន់បានអីផងនឹងមិនទាន់បានទៅដល់ថៃផងហើយគេធ្វើបាបខ្មែរគ្នាឯងបាត់រួចទៅហើយតើនិន្នាឈ្នានេះគ្រប់កន្លែងទាំងអស់បងឥឡូវយើងនិយាយទៅអ្នកទៅដល់ដូចថាករណីបងប្អូនសកម្មជនបងនោះអ្នកធ្វើអីណាប្រកាច់តែម្នាក់ឯងចាប់មិនឈ្នះនោះមកចាប់ប្អូនគេដែលគេអត់ដឹងអីសោះនឹងដាក់គុកដើម្បីយកគេធ្វើជាចំណាប់ខ្មាំងអានឹងចំពោះអ្នកនៅជប៉ុនបញ្ជូនប៉បញ្ជូនប៉ពួកបញ្ជូនអាមីអថោននឹងទៅអូស្ត្រាលីដើម្បីគម្រាមកំហែងប្រជាពលរដ្ឋខ្មែរដែលរស់នៅអូស្ត្រាលីនៅអាមេរិកនឹងក៏យើងដឹងថាប្រកាសដែរនៅកន្លែងណាក៏ដោយក៏មានពួកនឹងពួកដែលដុំថ្មគ្រោះកំទេចចង្រៃដែលបែកកញ្ចក់ឡានយើងម្ដងមកការយើងបើកតាម highway ហ្នឹងណាតាមនិន្នាឈ្នានេះគេគ្រប់កន្លែងទាំងអស់អញ្ចឹងពួកនេះអាក្រក់អស់បងហើយអ្វីដែលខ្ញុំចង់និយាយពេលនេះហ្នឹងខ្ញុំចង់និយាយពីមេគាត់ហើយនឹងខ្ញុំចង់និយាយពីម្ចាស់ហើយនឹងខ្ញុំគេម្ចាស់គេហ្នឹងគឺថាគេប្រកែមែនទេបងខ្ញុំគិតថាម្ចាស់គេហ្នឹងគេប្រកែគេរើសតាំងពី40ឆ្នាំមុនណាបងមកដល់ពេលនេះនៅតែមានប្រយោជន៍ណានៅតែមានប្រយោជន៍គេប្រកែមើលគេប្រកែមើលមនុស្សគេប្រកែគេប្រកែរើសមកដល់ពេលនេះហើយ40ឆ្នាំជាងហើយនៅតែមានប្រយោជន៍ទៀតនៅតែមានប្រយោជន៍ហើយអាខ្ញុំគេហ្នឹងគឺថានៅតែពូកែបំរើចវាយនាយរបស់គេហ្នឹងគឺថាល្អល្អឥតខ្ចោះហើយគេអត់ធ្វើអីផងរាល់ថ្ងៃបើតាមយើងមើលពីចម្ងាយមកចវាយនាយគេគេអង្គុយកងតាក់ខ្លាគេអង្គុយស៊ីគេអង្គុយផឹកគេអង្គុយសបាយអីចឹងទៅហើយគេសើចទៅព្រោះអាខ្ញុំអញនេះស្រួលមែនទេអាខ្ញុំនេះដូចស្រួលមិនស្រួលខ្ញុំអត់គិតខ្ញុំអត់ដែរឃើញខ្ញុំអ្នកណាដែលប្រកែអីប្រកែនឹងការពិតនឹងយើងអភ័ព្វនៅក្នុងនឹងឯងពូលីមេដឹកនាំយើងនឹងដែលសុខចិត្តដើម្បីផលប្រយោជន៍គ្រួសារខ្លួនដើម្បីផលប្រយោជន៍ខ្លួនឯងក្រុមខ្លួនសុខចិត្តទៅបំរើបរទេសសុខចិត្តលៀបពណ៌ខ្មែរគ្នាឯងសុខចិត្តធ្វើបាបជនជាតិឯងដើម្បីទៅបំរើសម័យចតាបរទេសដើម្បីប្រយោជន៍តែមួយគត់គឺប្រយោជន៍ក្រុមគ្រួសារខ្លួនមិនខុសទេគឺអ្វីដែលសុភាសិតខ្មែរនិយាយថាសុខចិត្តរស់ផ្ទះអ្នកដតីដើម្បីចំអិនពងមាន់របស់ខ្លួនករណីហ្នឹងមេដឹកនាំខ្មែរនេះបច្ចុប្បន្ននេះគឺអត់ខុសទេធ្វើយ៉ាងណាក៏ដោយខូចផលប្រយោជន៍គ្រួសារណាក៏ដោយខូចផលប្រយោជន៍ជាតិក៏ដោយដើម្បីឲ្យតែវងត្រកូលរបស់ខ្លួនដើម្បីឲ្យប៉ពួកខ្លួនមួយក្រុមតូចហ្នឹងបានលុយបានកាក់រក្សាតំណែងបានបាត់បង់ទឹកដីក៏មិនអីណាសម្រាប់មនុស្សប្រមាណក៏មិនអីអ្នកណារងគ្រោះបែបណាក៏មិនខ្វល់ដែរគឺខ្វល់តែខ្លួនឯងដូច្នេះអ្វីដែលខ្មែរយើងនិយាយថាមនុស្សខ្លះហ្នឹងគឺថាមានចរិតជាអ្នកដែលសុខចិត្តទៅរស់ផ្ទះគេមួយដើម្បីគ្រាន់តែចំអិនពងមាន់ខ្លួនឯងហ្នឹងអាចរិតហ្នឹងគឺថាវាជារឿងអភ័ព្វមួយដែលយើងមានមេដឹកនាំបែបនេះបាទហើយខ្ញុំថាហ្នឹងយើងអភ័ព្វដោយសារបញ្ហាហ្នឹងប៉ុន្តែក្នុងពេលជាមួយគ្នាហ្នឹងអ្វីដែលយើងនិយាយម្ដងទៀតបងយើងក៏ធ្លាប់និយាយដែរពួកនេះអត់មានគេអត់មានខ្មាស់ទេបងអត់មានគេអត់មានអៀនខ្មាស់អីទេបងគិតថាឥឡូវអូនអពលីលោកមុនអត់ព្រមជាមួយខ្ញុំទេណាខ្ញុំថាពួកខ្ញុំមិនត្រូវថាពួកនេះអត់គេអត់ខ្មាស់ទេខ្ញុំថាពួកនេះមកក្រាស់មកក្រាស់ពលីមិនព្រមទេឥឡូវព្រមមួយខ្ញុំណាអត់គេអត់ខ្មាស់មែនពលីសុំកាត់ពលីតិចចុះមិនដឹងថាតើពលីមានភ័ស្តុតាងអីខ្លះដែលថាពួកនេះអត់គេអត់ខ្មាស់ទេណាចំពោះខ្ញុំរឿងចុងក្រោយនេះរឿងកាក់លោកហ៊ុនសែនប្រកាសប្រមាណថ្ងៃមុននេះថាកូនគាត់នឹងជាក្របពេជ្រ5ក្របនេះអានឹងប្រកាសជាអត់គេអត់ខ្លះមែនណាចំពោះខ្ញុំគឺថាប្រកាសជាមុខក្រាស់មែនហេតុអីគាត់អាចនិយាយអញ្ចឹងបានប្រកាសណាកូនអ្នកណាក៏ដុំពេជ្រដែរមិនមែនតែកូនគាត់ទេយ៉ាងកូនអ្នកណាក៏គេដុំពេជ្រសម្រាប់គេដែរជាកៅភ្នែករបស់គេដែរហ្នឹងក៏ប៉ុន្តែឲ្យមកនិយាយថាអូកូនគាត់នឹងអស្ចារ្យណាស់ជាក្របពេជ្រទាំង5ក្របគឺមានប្រយោជន៍ណាស់មានសិលធម៌ណាស់កូនលោកហ៊ុនសែនណាមួយដែលមានសិលធម៌រាប់មើលតាំងពីកូនបងរហូតដល់កូនកណ្ដាលរហូតដល់កូនពៅណាអ្នកខ្លះទៅធ្វើបាបគេទៅខំស្លឹកទៅជាគេទៅភ្ជុងកភ្លើងដាក់គេទៅហកកូនគាត់មួយដែលគាត់ទើបរឹសបន្ទប់ឲ្យធ្វើនាយករដ្ឋមន្ត្រីគ្រាន់តែឡើងកាន់អំណាចព្រៀមដូចខ្ញុំនិយាយមុននឹងមកថៃនឹងមិនទាន់បានទៅថៃផងទេលហ្វូនតាក់ទងគ្នាជាមួយរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីថៃឲ្យធ្វើបាបខ្មែរនៅឯបាងកករួចបាត់ហើយបាទចាប់ដាក់គុកហូហែមុននឹងទៅដល់ចាប់ដាក់គុកខ្មែរគួរតែនិយាយធ្វើយ៉ាងណាដើម្បីពេលដែលទៅថៃនឹងឲ្យគេ
ការពីប្រយោជន៍របស់ពលរដ្ឋខ្លួនមិនអញ្ចឹងហ្នឹងហើយរដ្ឋមន្ត្រីថៃបានឡើងថ្មីហើយមេត្តាជួយមើលប្រជាពលរដ្ឋខ្មែរខ្ញុំផងអ្នកខ្លះនឹងក៏មានបញ្ហាជាមួយរដ្ឋាភិបាលរត់មកនៅថៃនឹងធ្វើយ៉ាងណាសម្រួលឲ្យគាត់នោះនៅបានស្រួលផងអីផងអីចឹងហើយអានឹងជាអំពើថាជាមនុស្សដែលមានសិលធម៌មានចរិយាធម៌ល្អនោះគឺឃើញមួយណាក៏ដូចមួយណាដែរអានឹងឯងដែលខ្ញុំគិតថាមុខក្រាស់ហូចកូនគេនឹងយ៉ាងម៉េចកូនគេគាត់ចាប់ដាក់គុកឪពុកគេចាប់ដាក់គុកអត់ឲ្យគេបានថែរក្សាកូនគេក៏ប៉ុន្តែទន្ទឹមនឹងនឹងលើកតែកូនឯងមកដល់ពេលនេះដុំគ្រោះនាយករដ្ឋមន្ត្រីហ្នឹងគឺថាចាប់គេដាក់គុកហ្នឹងអស់ប្រហែលជាង100នាក់ហើយក្នុងពេលនេះប្រហែលគេព្រួយបារម្ភគេបញ្ចេញមតិអ្នកខ្លះមិនព្រួយបារម្ភមិនបញ្ចេញមតិផងគាត់ទាមទារឲ្យមានការដោះលែងសកម្មជនដទៃទៀតដែលជាមិត្តភ័ក្ដិហ្នឹងក៏ចាប់គេដាក់គុកដែរក៏ចាប់គេដាក់គុកដែរអ្វីខ្ញុំចង់និយាយថាពួកនេះអត់មានការអៀនខ្មាស់ហ៎បងនៅពេលឥឡូវកុំនិយាយដល់អ្នកដទៃនិយាយពីខ្ញុំនឹងបងនៃខ្ញុំហើយនឹងបងឯងនៅពេលដែលបងឯងមានប្រៀបជាងខ្ញុំឥឡូវថាយើងថាជាមិត្តនឹងគ្នាចាស់ដែលមានប្រៀបយើងទៅញ៉ាំបាយហេតុអីថាមិននឹងគ្នាចោះអញ្ចឹងហើយមិនគ្នាមែនតើចាំមិត្តខ្លះគេដើម្បីប្រយោជន៍របស់គេតាយើងឧទាហរណ៍ណាយើងពីរនាក់នេះអូយើងមិនមែនតើនេះក៏លើកជាឧទាហរណ៍កុំឲ្យនិយាយទៅប៉ះពាល់អ្នកដទៃអូខេបើសិនជាបងធ្វើអ្វីមួយបងមានប្រៀបលើខ្ញុំគឺថាចង់ស្អីក៏ដោយក៏កេងប្រវាញ់ដល់មានប្រៀបលើយើងរហូតស្មានតែបងត្រឡប់ទៅផ្ទះវិញហ្នឹងបងនិយាយថាឯងអាណិតប៉ូលីដល់ហើយថ្ងៃនេះឯងកេងប្រវាញ់បានវាលើអត់ទេទៅដល់ផ្ទះវិញថាជួយអាមួយនេះភ្លើណាវ៉ៃអញគាត់តែប្រើនិយាយវាមកវាទៅវាយប្រពន្ធវាគាត់អញនិយាយជាមួយវាមកវាទៅធាក់កូនវាគាត់ឯងឌៀលវាមកវាទៅដកឌីងអីវាយកវាដុតផ្ទះវាចោលបានវាលហាមអញ្ចឹងមានគេស្រឡាញ់យើងអត់ឥឡូវយើងឃើញនាយករដ្ឋមន្ត្រីច្បាយគាត់នឹងមកឬក៏មន្ត្រីច្បាយរបស់គាត់នឹងមកស្រុកខ្មែរប្រាប់គាត់ថាជួយមើលកូនចៅអញផងយើងរត់តិចទៅមើលគេដល់ពេលយើងទៅប្រទេសថៃមានកម្មករខ្មែរយើងរាប់លានអ្នកដែលកំពុងតែធ្វើខ្ញុំគេនៅនោះយើងអត់ទេរមុកចាប់បញ្ជូនមកឲ្យខ្ញុំវិញអត់មាននិយាយថាណែប្រជាពលរដ្ឋខ្ញុំជាង1លានអ្នកហ្នឹងកំពុងតែធ្វើការនៅក្នុងប្រទេសអ្នកឯងហ្នឹងជួយពង្រឹងសេដ្ឋកិច្ចអ្នករបស់អ្នកឯងហ្នឹងបានច្រើនណាស់ព្រោះប្រជាពលរដ្ឋអ្នកឯងអត់ធ្វើទេកិច្ចការអស់ហ្នឹងប្រជាពលរដ្ឋខ្ញុំធ្វើអញ្ចឹងសូមជួយមើលថែរក្សាផងគិតគូរគាត់ផងនៅពេលនោះអ្នកឯងក៏ចំណេញប្រទេសខ្ញុំក៏ចំណេញប្រជាពលរដ្ឋខ្ញុំក៏ចំណេញអញ្ចឹងសូមជួយថែរក្សាគាត់ផងពួកអ្នកខ្ញុំគេនេះមាននិយាយអញ្ចឹងណាទៅដល់អាណាទឹះភ្នែកអាណាធ្វើឲ្យរកម្មភ្នែកគឺថាចាប់ដាក់គុកចាប់បញ្ជូនហើយអ្នកខ្លះមិនអញ្ចឹងចាប់ម្ដងចាប់ពីរដងទៅដល់កាណាដាឥឡូវជួយអង្គុយបចោររាល់ថ្ងៃបចោរអត់មានថ្ងៃឈប់ទេហើយអ្នកខ្លះទៅដល់មកដល់ស្រុកនេះ4 10ឆ្នាំហើយមានកំហឹងពេញខ្លួនទាំងអស់ហើយយើងគិតថាម៉េចយើងគិតថាអ្នកជិតខាងយើងនឹងគេសប្បាយគេគិតថាយើងនេះជាមនុស្សក្រាន់បើមនុស្សក្រាន់បើឪពុកម្ដាយរបស់គេដែលក្រាន់បើគេនឹងធ្វើអ្វីសពបែបយ៉ាងទាំងអស់លះបង់សពបែបយ៉ាងទាំងអស់ដើម្បីកូនគេបាទអានឹងគឺជាបញ្ហារបស់នាយករដ្ឋមន្ត្រីយើងឬមួយក៏ឥឡូវនឹងវាខ្លាយទៅជាអតីតនាយករដ្ឋមន្ត្រីហើយអ្វីដែលគាត់មិនដឹងទួលនីតិរបស់គាត់ណាមិនដឹងទួលនីតិថាតាមពិតហ្នឹងកូនគាត់មិនមែនមានតែ5ហ្នឹងទេកូនគាត់ជាង10លានកូនគាត់7 10លាននេះបាទកូនគាត់គឺទាំងអស់អ្នកណាក៏ជាកូនដែលពីព្រោះថាគេខំបោះឆ្នោតឲ្យឡើងធ្វើមេហ្នឹងគឺថាដើម្បីមើលការកុសត្រូវទាំងអស់កូនណាក៏ដោយឈ្មោះពុកធ្វើឈ្មោះវាធ្វើកង់ឈ្មោះត្រង់ធ្វើកម្មអ្វីក៏ដោយគឺយើងអត់បោះបង់ចោលទេមនុស្សបើសិនជាគេតវ៉ាបើគេមិនពេញចិត្តត្រូវយល់ថាតើគេអត់ពេញចិត្តរឿងអីមិនមែនទៅសម្លាប់ដើម្បីបំបិតមាត់នោះទេត្រូវហើយបងបាទដូច្នេះមកដល់ពេលនេះទៅហើយក៏នៅតែអត់ទាន់ស្វែងយល់អំពីថាតើជាមេដឹកនាំនឹងមេដឹកនាំរបស់អ្នកណាមិនមែនតែក្រុមរបស់ខ្លួនឯងមកក្រុមមិនមែនតែកូនរបស់ខ្លួនឯងកឡងខ្លួនឯងបាក់ពួករបស់ខ្លួនឯងនឹងទេទាំងអស់គ្នាគឺជាកូនចៅរបស់គាត់ទាំងអស់អានឹងក៏ជាមូលហេតុមួយនៃការដែលឡើងកាន់អំណាចដោយមិនមានសមត្ថភាពគ្រប់គ្រាន់ដោយត្រូវគេចាប់ដាក់បន្ទប់ឡើងតាមជើងខោបាទឡើងតាមជើងខោឡើងតាមជាយសពុតអីជាដើមអីចឹងទៅដូច្នេះវាមានអាជំងឺរៀបរឹកអត់តាន់វាមានអាជំងឺខ្វះសមត្ថភាពមានជំងឺអីគ្រប់សពបែបយ៉ាងទាំងអស់ហើយនៅអត់តាន់យល់ទួលនីតិរបស់ខ្លួនជួនកាលឡើងធំផុតកំពូលបាត់ទៅហើយលែងស្ដាប់អ្នកណាទាំងអស់លែងព្យាយាមរៀនសូត្រអីទាំងអស់ណែជាអ្នកភូមិហើយជួនកាលភ្លេចខ្លួនរហូតដល់ថាខ្លួននឹងឯងជា
ស្ដេចមកចាប់ជាតិទៀតឯណោះភ្លេចខ្លួនដល់ប៉ុណ្ណឹងភ្លេចខ្លួនដល់ប៉ុណ្ណឹងថាខ្លួនឯងនឹងជាស្ដេចកូនជាអីចឹងទៅកូនទៅសុទ្ធតែជាកូនអ្នកមានបុណ្យអីចឹងទៅនៅពេលដែលរៀបតាំងកើតទៅស្រាប់តែមានភ្លើងហោះមកចឹងទៅជួនកាលភ្លេចខ្លួនដល់ប៉ុណ្ណឹងភ្លេចខ្លួនថាការពិតនឹងយើងគ្រាន់តែជាមេខ្មែរក្រហមមួយរូបរត់គេចពីការកាប់សម្លាប់រវាងខ្មែរក្រហមនិងខ្មែរក្រហមហើយទីបំផុតទៅក៏វៀតណាមប្រើប្រាស់ដើម្បីយកជាឈ្នន់ដើម្បីចូលមកឈ្លានពានកម្ពុជាហ្នឹងហើយបងប៉ុន្តែបន្តិចម្តងនៅពេលដែលវាឡើងនឹងវាលឿនពេកទៅណាវាហាក់ដូចជាភ្លេចកំណើតរបស់ខ្លួនភ្លេចតើខ្លួននឹងចេញមកពីណាធ្វើដំណើរទៅណានេះជាបញ្ហារបស់មេដឹកនាំខ្មែរយើងដែលធ្វើឲ្យអញ្ចឹងយើងឃើញឯមេដឹកនាំនៃប្រទេសដទៃនៅពេលដែលគេរៀនសូត្រត្រឹមត្រូវនៅពេលដែលគេឡើងកាន់អំណាចតាមរយៈការបោះឆ្នោតតាមរយៈមានបទពិសោធន៍ក្នុងជីវិតរបស់គេរបៀបដឹកនាំផ្សេងអញ្ចឹងខ្ញុំអត់មានអីនិយាយទេទេគ្រូបងជួនចាត់បត់និយាយប៉ុណ្្នឹងហើយសូមអរគុណសូមជម្រាបលាបាទហ្នឹងហើយយើងក៏ទៅជួយគ្នាច្រើនហើយហើយសង្ឃឹមថាការពិភាក្សារបស់យើងនេះមិនមែនជាការពិភាក្សាដែលពូលីដែលជន់ចិត្តបុតនឹងឃើញហើយនឹកឃើញហើយនិយាយតែពីអ្នកនឹងទេមនុស្សច្រើនណាស់ដែលយល់ដឹងអំពីរឿងហ្នឹងអញ្ចឹងហើយបានជាមានការងើបតវ៉ាអញ្ចឹងហើយបានជាមានការធ្វើបាតកម្មកក្រើកមេកក្រើកដីដូចជាពលករចំណាក់ស្រុកនៅកូរ៉េចឹងធ្វើម្ដងហើយម្ដងទៀតពុយព្រោះទាំងអស់គ្នាដឹងមើលឃើញនឹងភ្នែកប្រវត្តិសាស្ត្រថ្មីថ្មីនឹងនៅប្រទេសយើងក៏មើលឃើញនៅប្រទេសជិតខាងក៏មើលឃើញនៅប្រទេសឆ្ងាយជាងយើងនឹងក៏មើលឃើញដូច្នេះអ្វីដែលយើងទាំងពីរនិយាយនេះគឺថាហាក់ដូចជានិយាយឲ្យតំណាងអ្នកដែលមិនហ៊ានបញ្ចេញមតិដោយផ្ទាល់អរគុណបងតើជម្រាបលាមិត្តអ្នកស្ដាប់របស់វិទ្យុអេស៊ីសេរីទាំងអស់ហើយយើងសង្ឃឹមថាប្រជាប្រដ្ឋខ្មែរយើងអ្នកស្ដាប់របស់វិទ្យុអេស៊ីសេរីនឹងបន្តគាំទ្រការផ្សាយរបស់វិទ្យុអេស៊ីសេរីតទៅមុខទៀតបាទបាទបាទដូច្នេះខ្ញុំបាទជួនច័ន្ទវុតក៏សូមជម្រាបលាលោកនាងកញ្ញាតែត្រឹមនេះយើងនឹងជួបគ្នាជាថ្មីម្ដងទៀតនៅសប្ដាហ៍ក្រោយ